បាទសួស្តីនៅក្នុងវីដេអូនេះគឺយើងមើលទៅលើអាកាសនីវិភាគបាទអាកាសនីវិភាគគឺជាលំនាំប្រតិកម្មអុកស៊ីដូរេដូកម្មមួយដែលយើងបង្ខំដោយប្រើចរន្តអាកាសនីដោយសារមូលហេតុថាប្រតិកម្មមួយនេះច្រាប៉ូតង់ស៊ែលស្តង់ដាដូច្នេះវាមិនអាចកើតឡើងបានទេទោះតែយើងប្រើចរន្តអាកាសនីដើម្បីជួយទាញអេឡិចត្រុងពីរេដូកហើយនឹងរុញអេឡិចត្រុងទៅឲ្យពួកអុកស៊ីតកោបាទនៅក្នុងច្បាប់អគ្គិសនីវិភាគនេះគឺបើយើងមើលទៅលើកាតូតគឺមានន័យថាជាលំនាំអ្នកដែលមានលំនាំចាប់យកអេឡិចត្រុងដាក់គឺលំនាំគឺជាមានពពួកអុកស៊ីតកោបាទហើយនៅខាងអាណូតវិញគឺមានលំនាំបោះបង់អេឡិចត្រុងឬក៏លំនាំអុកស៊ីតកម្មគឺមានពពួករេដូកោនៅខាងអាណូតបាទចំពោះបើយើងមើលអំណាចអុកស៊ីតកោអំណាចបើយើងនិយាយទៅលើអំណាចអុកស៊ីតកោគឺអំណាចដែលវាងាយចាប់យកអេឡិចត្រុងយើងធៀបនឹងទឹកគឺពពួរប៉ូតាស្យូមសូដ្យូមនិងម៉ាញ៉េស្យូមអាលុយមីញ៉ូមឯនឹងគឺវាចាប់អេឡិចត្រុងក្រោយទឹកឯងមានន័យថាអំណាចអុកស៊ីតកោរបស់វាគឺមានន័យថាខ្សោយជាងទឹកអញ្ចឹងពពួរដែលនៅខាងស្ដាំទឹកនឹងគឺជាពពួរដែរបើចាប់អេឡិចត្រុងបានខ្លាំងជាងនៃអំណាចអុកស៊ីតកោរបស់វាគឺខ្លាំងជាងបាទអូខេបើយើងមើលអំណាចរេដូកោវិញបាទបើយើងមើលទៅលើអំណាចរេដូកោគឺកម្លាំងដែលវាធ្វើការបោះបង់អេឡិចត្រុងបាទគឺពពួរដែលនៅខាងនេះទឹកបាទយើងហៅយើងថាខាងឆ្វេងចុះបាទនៅខាងឆ្វេងទឹកនឹងគឺជាប្រភេទគីមីដែលបោះបង់អេឡិចត្រុងក្រោយទឹកបាទគឺអំណាចរេដូកោរបស់វាគឺខ្សោយជាងទឹកបាទបើនៅពួកខាងស្ដាំវិញនេះគឺទាំងអ៊ីដ្រូស៊ីតឯនឹងគឺពពួកនឹងគឺបោះបង់អេឡិចត្រុងមុនទឹកបាទបើយើងនៅក្នុងអគ្គិសនីវិភាគគឺយើងត្រូវធ្វើការសរសេរសមីការកន្លាស់សមីការតុល្យកាអីហ្នឹងនឹងពន្យល់ខ្លះមួយចំនួនបាទដូច្នេះដូចយើងមើលអគ្គិសនីវិភាគកម្ដៅរលាយបាទសូដ្យូមក្លររួបានយើងនិយាយថាកម្ដៅរលាយពីព្រោះយើងយកសូដ្យូមក្លររួហ្នឹងទៅរំលាយដើម្បីឲ្យបានជាអ៊ីយ៉ុងសិនបាទយើងអត់ដាក់វានឹងទឹកទេបាទគឺយើងរំលាយវាតែម្ដងអញ្ចឹងមុនពេលដែលចរន្តឆ្លងកាត់ធ្វើយ៉ាងណាឲ្យសូដ្យូមនឹងបំបែកទៅជាអ៊ីយ៉ុងជាមួយនឹងខ្លអ៊ីយ៉ុងខ្លនឹងនៅពេលដែលយើងដាក់ចរន្តឆ្លងកាត់ទៅយើងអាចញែកបានថានៅខាងកាតូតបន្ទុកដកបាទគឺលំនាំរេដូកម្មយើងដឹងហើយគឺសូដ្យូមចាប់យកអេឡិចត្រុងតាមលំនាំរេដូកម្មដើម្បីបង្កើតបានទៅជាលោហៈសូដ្យូមបាទចំពោះខ្លក៏ដូចគ្នាខ្លវាមានអេឡិចត្រុងដូច្នេះវាធ្វើតាមលំនាំអុកស៊ីតកម្មគឺនៅខាងវារត់មកខាងអាណូតវាធ្វើលំនាំអុកស៊ីតកម្មដើម្បីคลายទៅជាឧស្ម័នខ្លរបាទបូក2អេឡិចត្រុងបាទព្រោះតែយើងបូកអង្គទាំង2មកយើងគុណនឹង2ឲ្យអេឡិចត្រុងស្មើគ្នាបាទឲ្យអេឡិចត្រុងវាស្មើគ្នាមកបន្ទាប់មកយើងសេសម័យការតុល្យកៀបតុល្យកាយើងបាន2សូដ្យូម2ខ្លរបាទឲ្យផលទៅជាមួយលោហៈសូដ្យូមនឹងឧស្ម័នខ្លរបាទចំពោះអគ្គិសនីវិភាគអ៊ីយ៉ុងរលាយដោយកម្ដៅដូច្នេះនៅខាងកាតូតគឺយើងទទួលអានលោហៈបាទនៅខាងអាណូតយើងទទួលបានឧស្ម័នបាទអានេះគឺនិយាយថាច្បាប់ទូទៅចុះបាទ
អូខេយើងបន្តទៅទៀតបាទចំពោះទី2ហ្នឹងគឺអគិសនីវិភាគ solution អានេះ acid sulfuric បាទ solution acid sulfuric ដល់ពេលនេះមុនយើងដាក់ចរន្តឆ្លងកាត់យើងត្រូវសរសេរសមីការបំបែកវាទៅជាអាយ៉ងសាន់យើងបាន2បាទ hydrogen និង SO4 បន្ទាប់មកទៀតដល់ពេលដែលយើងដាក់ឲ្យចរន្តឆ្លងកាត់គឺយើងមើលទៅលើបាទមើលទៅលើគូរេដុករបស់វាបាទចំពោះ hydrogen បាទឬក៏ប្រូតុងនេះគឺយើងមានគូជាមួយនឹងទឹកបាទវាបន្ថែមទឹកមួយទៀតដោយសារអាស៊ីតសូហ្វ្រិកភាគគឺយើងបំបែកវាទៅក្នុងទឹកដូច្នេះវាមានគូទឹកនៅចូលរួមបាទនៅខាងអណូតបន្ទុកបូកនេះក៏មានស្ទុលផាតហើយនឹងទឹកមួយគូដែរបាទដូចយើងបាននិយាយមុនអញ្ចឹងគឺថាទឹកនឹងគឺកើតចេញដោយសារតែវាមានបាទវាមានវត្តមាននៅពេលដែលយើងបំបែកអាស៊ីតចូលទៅក្នុងទឹកដើម្បីឲ្យคลายទៅជាអាយ៉ងនឹងដូច្នេះយើងឡើងគូរេដកយើងឡើងបានបាទចំនួន4គូគឺបាទ SPO8 2ដងនិង SPO4 2ដងនេះបាទហើយនឹងអុកស៊ីសែននិងហ៊ីដ្រូនឹងទឹកនិងអាយ៉ងហ៊ីដ្រូសែននិងអូស្មានហ៊ីដ្រូសែនហើយនឹងទឹកនិងអូស្មានហ៊ីដ្រូសែនបាទតោះមកគឺយើងទៅយើងធ្វើបាទធ្វើចំណែកថ្នាក់នៃគូរេដុកនេះតាមអអេឡិចត្រូនវ៉លនេះមួយនឹងទៅយើងបានអូខេយើងសរសេរមកយើងបានថាអូខេខាងកាតូតឬក៏ខាងសំទុះខាងអណូតគឺយើងមាន2គូបាទហើយខាងកាតូតក៏យើងមាន2គូដែរប៉ុន្តែគូដែលចូលរួមទៅក្នុងប្រតិកម្មនេះគឺអ៊ីដ្រូសែន2អ៊ីដ្រូសែនបូកឬក៏ប្រូតុងនឹងជាមួយនឹងបាទជាមួយនឹងទឹកដូច្នេះយើងអាចសរសេរសមីការបាទកន្លះសមីការបានថាហាបូកបាទតាមលំនាំរេដូកម្មដដែលគឺចាប់ពីអេឡិចត្រូនដើម្បីបានអូស្មានហ៊ីដ្រូសែនហើយទឹកបាទធ្វើលំនាំអូស៊ីតកម្មបោះបង់4អេឡិចត្រូនដើម្បីបានអូស្មានអុកស៊ីសែនបាទអូខេដូច្នេះបាទគឺយើងគុណមកយើងគុណនឹង4នៅអង្គខាងលើមកដើម្បីបានអេឡិចត្រូនស្មើគ្នាហើយយើងសរសេរស្មីការតុល្យកម្មមកបានដូចខាងក្រោមគឺពីទឹកបូកជាមួយពីបានទៅជាពីអ៊ីដ្រូសែននិងអុកស៊ីសែនបាទបាទដូច្នេះមៀតដែលយើងទទួលបានគឺមៀតអូស្មានហ៊ីដ្រូសែននឹងគឺស្មើ2ដងនៃមៀតអូស្មានអុកស៊ីសែនបាទអានេះបើយើងចង់រកមៀតបើយើងចង់រកបើសិនជាមានសំណួរគេចង់ឲ្យយើងគណនាមៀតអីយើងអាចវិចារតាមនឹងស្រួលយើងស្រួលរកបាទក៏យើងដឹងដែរថាផើវិភាគដំណើរការបានលុះត្រាតែផ្ដល់តង់ស្ចុងអបបរមាបបរមាតាមទ្រឹស្ដីបាទអេឡិចត្រូទាំង2អានេះគឺសមីការមួយនេះគឺ delta e ស្មើឲ្យយើងយក e បាក់យក electron volt ដែលតូចហ្នឹង e 0ខាងកាតូតដល់ឲ្យ e 0ខាងអាណូតក៏បានបាទអានេះគឺតេតងទៅនឹងបាទដំណើរការនៃផើងវិភាគមួយមួយបាទចំណុចទី4គឺយើងមើលទៅលើ solution sodium hydroxide បាទចំពោះ solution sodium hydroxide គឺដូចគ្នាដែរគឺយើងត្រូវបំបែកជាមួយនឹងទឹកបាទកាលណាយើងបំបែកជាមួយនឹងទឹកគឺនៅខាងកាតូតបាទនៅខាងកាតូតគឺយើងទទួលបានបាទធាតុគីមីចំនួន2ដូចគ្នាដោយមិនចោលទឹកទេបាទពីព្រោះយើងបំបែកលោហៈស៊ូតនឹងជាមួយសំទុះសូដ្យូមស៊ូតនេះជាមួយនឹងបាទជាមួយនឹងទឹកបាទ
ហើយប្រភេទគីមីនៅខាងអាណូតបាទគឺក៏មានពីរដូចគ្នាដែរគឺមានបាសបាទឬក៏អ៊ីដ្រូស៊ីលនឹងជាមួយនឹងទឹកដូច្នេះគូរេដុកទាំងអស់គឺសរុបទាំងអស់គឺ4បាទដូចមាននៅខាងលើនេះគឺយើងមានគូអុកស៊ីសែននឹងទឹកបាទអុកស៊ីសែននឹងអ៊ីដ្រូស៊ីលហើយទឹកនឹងអ៊ីដ្រូសែនសូដ្យូមនឹងលោហៈសូបាទលោហៈសូដ្យូមអូខេនៅពេលដែលយើងដាក់វាចូលទៅក្នុងវិធានហ្គាម៉ាឬក៏គូចំណែកឆ្នាក់គូរេដុកមកយើងឃើញថាបាទនៅខាងអាណូតមានពីគូនៅខាងកាតូតមានពីគូដូចគ្នាហើយគូដែលចូលរួមក្នុងប្រតិកម្មនេះគឺគូដែលនៅបន្ទាប់ហ្នឹងបាទអូខេដូច្នេះយើងអាចសរសេរសមីការតុល្យកម្មបានហើយថាអូខេយើងអាចសរសេរបានថាទឹកបាទមិញគឺមានគូទឹកតាមលំនាំរេដុកកម្មបាទបាទអ៊ីដ្រូសែននិងអ៊ីដ្រូស៊ីលបាទហើយអ៊ីដ្រូស៊ីលគឺប្រតិកម្មតាមអុកស៊ីតកម្មយើងថ្លឹងតាមបាសបាទយើងទទួលបាន4ហាប់បូកបាទបាទឬក៏អាស៊ីតបាទអូខេយើងមើលតាមលំនាំនឹងក៏បានដែរបាទហើយយើងទទួលបាន4អេឡិចត្រូន4អេឡិចត្រូននោះគឺយើងបាទយើងថ្លឹងមកខាងលើមាន2អេឡិចត្រូនហើយយើងថ្លឹងមកយើងបាន4ណាដូច្នេះយើងអាចសរសេរសមីការខាងលើខាងនេះបានដូច្នេះសមីការតុល្យកម្មយើងបានតាមតែទឹកបាទបំបីទៅជាស្មានអ៊ីដ្រូសែននិងស្មានអុកស៊ីសែនបាទអូខេយើងអាចពាក្យកណ្ដាលនឹងសិនចុះ